ក្រុមការងារពិសេសថ្នាក់ខេត្តលុបបំបត្តិជំងឺគ្រុនចាញ់ខេត្តប៉ៃលិនបើកិច្ចប្រជុំត្រួតពិនិត្យការងារគ្រុនចាញ់សម្រាប់ឆ្នាំ 2025ខែមករាឆ្នាំ 2023បានរៀបចំកិច្ចប្រជុំក្រុមការងារពិសេសថ្នាក់ខេត្តលុបបំបត្តិជំងឺគ្រុនចាញ់សម្រាប់ឆ្នាំ 2023ដើម្បីតាមដាននិងគ្រប់គ្រងករណីជំងឺគ្រុនចាញ់ឈានឆ្ពោះទៅរកការលុបបំបត្តិករណីជំងឺគ្រុនចាញ់ ស្របតាមទិសដៅលោកបំបត្តិជំងឺក្នុងឆ្នាំ 2025របស់រាជរដ្ឋាភិបាលកម្ពុជាហើយកិច្ចប្រជុំបានធ្វើឡើងនៅសាលប្រជុំមន្ទីរសុខាភិបាលខេត្តប៉ៃលិនក្រោមអធិបតីភាពលោកហែមរិទ្ធីអភិបាលរងខេត្តប៉ៃលិននិងជាប្រធានក្រុមការងារពិសេសថ្នាក់ខេត្តលោកបំបត្តិជំងឺគ្រុនចាញ់និងមានការចូលរួមពីលោកលោកស្រីអភិបាលរងក្រុងស្រុកមេឃុំចៅសង្កាត់មន្ទីរអង្គភាពអង្គការដៃគូអភិវឌ្ឍន៍និងអ្នកពាក់ព័ន្ធជាច្រើនអ្នក លោកវិជ្ជបណ្ឌិតយុសុវណ្ណអនុប្រធានសុខាភិបាលខេត្តបានបានដឹងថាស្ថានភាពជំងឺគ្រុនចាញ់ក្នុងខេត្តប៉ៃលិនក្នុងឆ្នាំ 2021មានការថយចុះបើប្រៀបធៀបរយៈពេលដូចគ្នានៅចុងឆ្នាំ 2021ហើយនេះបង្ហាញពីជោគជ័យមួយកម្រិតទៀតក្នុងការចូលរួមលុបបំបាត់ជំងឺគ្រុនចាញ់ស្របតាមទិសដៅដែលបានកំណត់សម្រាប់ខេត្តប៉ៃលិន លោកអនុប្រធានសុខាភិបាលខេត្តបានរំលឹកថានៅក្នុងអំឡុងរយៈពេល3ខែចុងឆ្នាំ 2021កន្លងមកឃើញថាមានអត្រាអ្នកកើតជំងឺគ្រុនចាញ់ប្រភេទវីវៈមាន5ករណីហើយនៅឆ្នាំ 2022មានករណីកើតជំងឺគ្រុនចាញ់វីវៈធ្លាក់មកនៅត្រឹមតែ4ករណីប៉ុណ្ណោះដែលទាំងនេះបង្ហាញពីភាពជោគជ័យមួយសម្រាប់ខេត្តប៉ៃលិនយើងផងដែរ លោកហែមរិទ្ធីអភិបាលរងខេត្តប៉ៃលិននិងជាប្រធានក្រុមការងារពិសេសថ្នាក់ខេត្តលុបបំបត្តិជំងឺគ្រុនចាញ់បានថ្លែងថាច្រើនឆ្នាំមកនេះការប្រយុទ្ធនឹងជំងឺគ្រុនចាញ់នៅប្រទេសកម្ពុជាទទួលបានជោគជ័យគួរឲ្យកត់សម្គាល់គឺកាត់បន្ថយបន្ទុកនៃជំងឺដោយបានធ្វើឲ្យអត្រាឈឺនិងស្លាប់ដោយសារជំងឺគ្រុនចាញ់ធ្លាក់ចុះជាពិសេសខេត្តប៉ៃលិនបានលុបបំបត្តិជំងឺគ្រុនចាញ់មុនគេផងដែរ លោកអភិបាលរងខេត្តបានគូបញ្ជាក់ថាតាមរយៈលទ្ធផលដែលបានបង្ហាញដោយមន្ត្រីជំនាញពីបញ្ហាគ្រុនចាញ់នេះបង្ហាញឲ្យឃើញពីការខិតខំប្រឹងប្រែងរបស់អ្នកពាក់ព័ន្ធទាំងអស់ក្នុងការចូលរួមលុបបំបាត់ជំងឺគ្រុនចាញ់ឲ្យទទួលបានជោគជ័យទៅតាមផែនការដែលបានដាក់ចេញ ជាពិសេសរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងសុខាភិបាលព្រមទាំងមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនិងបណ្ដោះអាសន្ន បានធ្វើការបដិញ្ញាចិត្តដើម្បីសម្រេចគោលដៅនៃការលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទផ្លាស្មូមធ្យូមហ្វាស៊ីប៉ារ៉ូមនិងការលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទមេរោគទាំងអស់ត្រឹមឆ្នាំ 2025ឲ្យអស់ផងដែរលោកអភិបាលរងខេត្តក៏បានបន្តទៀតថាការលុបបំបាត់ទៀមទីឲ្យមានការរៀបចំមានលក្ខណៈច្បាស់លាស់ជាក់លាក់ នឹងចាំបាច់ត្រូវមានការសម្របសម្រួលរវាងមជ្ឈមណ្ឌលជាតិប្រយុទ្ធនិងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនិងបណ្ដោះអាសន្នជាមួយនឹងដៃគូអភិវឌ្ឍន៍នានាលោកហែមរិទ្ធីអភិបាលរងខេត្តបានណែនាំដល់បុគ្គលិកគ្រប់ជាន់ថ្នាក់ត្រូវមានទំនួលខុសត្រូវខ្ពស់លើការងារបញ្ហាប្រឈមនិងដំណោះស្រាយផ្សេងៗក្នុងការយល់ដឹងពីជំងឺគ្រុនចាញ់អ្នកពាក់ព័ន្ធពិសេសអាជ្ញាធរដែនដីជួយអប់រំឲ្យមានភាពទូលំទូលាយសម្រាប់
ីបញ្ហាជំងឺគ្រុនចាញ់និងត្រូវធ្វើបច្ចុប្បន្នភាពសកម្មភាពអន្តរកម្មនានាដូចជាការចែកមុងអប់រំពីបញ្ហាការពារជំងឺគ្រុនចាញ់និងស្នើសុំអ្នកពាក់ព័ន្ធ